ងរយៈពេល10ឆ្នាំនេះដំឡូងមីបានក្លាយជាដំណាំឧស្សាហកម្មយ៉ាងសំខាន់មួយនៅកម្ពុជាផ្ទៃដីដាំដុះបានកើនឡើងពីក្រោម 30,000 ហិកតានៅឆ្នាំ2005ដល់ជាង 600,000 ហិកតានៅក្នុងឆ្នាំ2017ផលិតកម្មសរុបនៅឆ្នាំ2017មានប្រហែល 13.8 លានតោនហើយទិន្នផលជាមធ្យមគឺ 22.5 តោនក្នុង1ហិកតាបច្ចុប្បន្ននេះដំឡូងមីបានក្លាយជាដំណាំសំខាន់ទី2នៅកម្ពុជាបន្ទាប់ពីដំណាំស្រូវក្នុងឆ្នាំ2016កម្ពុជាបាននាំចេញចំណិតដំឡូងមីស្ងួតប្រហែល 2.8 លានតោនទៅប្រទេសថៃវៀតណាមនិងចិនដែលស្មើប្រមាណ 6.8 លានតោននៃដំឡូងមីស្រស់រដូវការដាំដុះដំឡូងមីនៅកម្ពុជាគឺចាប់ផ្ដើមពីខែមីនារហូតដល់ខែឧសភាឯការប្រមូលផលវិញគឺចាប់ផ្ដើមពីខែវិច្ឆិការហូតដល់ខែកុម្ភៈមុនពេលដាំកសិករត្រូវសម្អាតចម្ការភ្ជួររាស់ដីនិងលើករងដើម្បីដាំពូជដំឡូងមីដែលយកមកដាំគឺបានមកពីការរក្សាទុកដោយខ្លួនឯងទិញពូជពីឈ្មួញឬពីអ្នកចម្ការដូចគ្នានៅក្នុងខេត្តជាមួយគ្នាឬខេត្តផ្សេងដំណាំដំឡូងមីជាដំណាំដែលងាយដាំធន់នឹងលក្ខខណ្ឌអាកាសធាតុដូចជារាំងស្ងួតនិងមិនសូវមានសមាសភាពចង្រៃយាយីច្រើនដោយដំណាំដតីទៀតឡើយប៉ុន្តែនៅប៉ុន្មានឆ្នាំនេះដំឡូងមីប្រឈមនឹងសត្វល្អិតចង្រៃនិងជំងឺថ្មីៗមួយចំនួនដែលកំពុងរីករាលដាលយ៉ាងលឿនខ្ញុំដាំដំឡូងមីរយៈពេលប៉ុន្មានឆ្នាំហ្នឹងឃើញថាមានការមើមវាមានការថយចុះក្នុងមួយហិកតាហ្នឹងមានសល់17តោនធ្លាប់តែមុនអី25តោនក្នុងហិកតានៅឆ្នាំ2010ដំឡូងមីនៅខេត្តបន្ទាយមានជ័យប៉ៃលិននិងបាត់ដំបងបានទទួលរងការបំផ្លាញពីចៃម្សៅដែលធ្វើឲ្យកសិករនៅតំបន់នោះបានខាតបង់ប្រាក់ចំណូលជាច្រើននៅឆ្នាំ2013មានការរាតត្បាតពីជំងឺអំបោះធ្មប់នៅកម្ពុជាហើយនៅឆ្នាំ2015មានការរកឃើញករណីជំងឺថ្មីមួយទៀតនៅខេត្តរតនគិរីគឺជំងឺមូសាអិចលើដំណាំដំឡូងមីដែលជាទូទៅប្រជាកសិករហៅថាជំងឺរួញស្លឹកវាជាជំងឺមួយបង្កការគំរាមកំហែងយ៉ាងខ្លាំងដល់ឧស្សាហកម្មដំឡូងមីនៅកម្ពុជាព្រោះជំងឺនេះអាចធ្វើឲ្យទិន្នផលដំឡូងមីថយចុះរហូតដល់ទៅ 80% ពីឆ្នាំមុនមកវាអត់ទាន់មានការដាក់ជំងឺនឹងវាតើទិន្នផលវាខ្ពស់ដែរក្នុង1ហិកតាវាបាន25ទៅ20ដុល្លារធ្លាក់មកនៅ15 16អស់ក្នុង1ហិកតាចាប់ពីអាមានអាជំងឺអារួញឆ្លឹកនឹងអាមានអីហ្នឹងមកហ្នឹងវាធ្លាក់ទិន្នផលចុះច្រើនហ្មងចាប្រហែលឆ្នាំក្រោយឃើញវាមានមើមវាថយចុះហើយពេលដំឡូងដុះមកហ្នឹងលឹកវារួញធួយអីវាអត់លូតលាស់លឿនដូចគេវានឹកខិនអគ្គនាយកដ្ឋានកសិកម្មសហការជាមួយដៃគូអភិវឌ្ឍសាកលវិទ្យាល័យនិងវិទ្យាស្ថានស្រាវជ្រាវរួមមាន FAO, JICA, ASEA, SEED, GAVA, IITA, TTDI, សាកលវិទ្យាល័យបាត់ដំបងនិងស្ថាប័នពាក់ព័ន្ធផ្សេងទៀតធ្វើការស្រាវជ្រាវសិក្សាទៅលើជំងឺដើម្បីកំណត់និងអនុវត្តសកម្មភាពក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺនេះជំងឺ Mosaic ទៅលើដំឡូងមីនេះយើងបានសង្កេតឃើញរោគសញ្ញារបស់វានៅក្នុងឆ្នាំ2015នៅក្នុងខេត្តរតនគិរីនៅក្នុងកសិដ្ឋានមួយរហូតមកដល់ដើមឆ្នាំ2016យើងក៏បានចុះទៅអង្កេតនៅទីវាលហើយបានយកសំណាកដំឡូងមីដែលកើតជំងឺនឹងយកមកវិភាគនៅក្នុងមន្ទីរពិសោធន៍ក្រោយពីយើងធ្វើការវិភាគទៅលទ្ធផលបានបង្ហាញយ៉ាងច្បាស់ថាជំងឺដែលមានវត្តមាននៅក្នុងកសិដ្ឋានមួយក្នុងខេត្តរតនគិរីនោះគឺពិតជាជំងឺ Mosaic ទៅលើដំណាំដំឡូងមីមែនឆ្លើយតបទៅនឹងវត្តមានរបស់ជំងឺ Mosaic នេះអគ្គនាយកដ្ឋានកសិកម្មបានស្នើសុំអង្គការ FAO ដើម្បីមានវិធានការគ្រប់គ្រងនិងកម្ចាត់ឬមកទប់ស្កាត់ការឆ្លងរាលដាលរបស់ជំងឺដែលយើងទើបតែរកឃើញនេះមន្ត្រីជំនាញយើងបានចុះធ្វើការអង្កេតនៅទីវាលនៅក្នុងឆ្នាំ2017ហើយក៏យើងបានសង្កេតឃើញថាជំងឺនេះបានឆ្លងរាលដាលទៅដល់ខេត្តមណ្ឌលគិរីខេត្តស្ទឹងត្រែងខេត្តក្រចេះនិងខេត្តត្បូងឃ្មុំអញ្ចឹងនៅក្នុង
ឆ្នាំ2017ចុងឆ្នាំក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីជូនដំណឹងមួយដើម្បីជំរាបជូនទៅដល់គ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់ជាពិសេសមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តដើម្បីចាត់វិធានការក្នុងការទប់ស្កាត់និងកម្ចាត់ជំងឺនេះឲ្យបានទាន់ពេលវេលាគម្រោងបច្ចេកទេសនៃអង្គការស្បៀងនៃកសិកម្មនៃសហជីវជាតិមានគោលបំណងក្នុងការពង្រឹងសមត្ថភាពអង្គភាពការពារដំណាំជាពិសេសពាក់ព័ន្ធនឹងការរាតត្បាតនៃជំងឺ Mosaic នៅក្នុងប្រទេសកម្ពុជាទៅលើដំណាំដំឡូងមីក្នុងនោះរួមទាំងការកសាងសមត្ថភាពបច្ចេកទេសដល់មន្ត្រីបច្ចេកទេសទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក្នុងការការពារនិងត្រួតពិនិត្យជំងឺការផ្តល់ឧបករណ៍ដល់មន្ទីរពិសោធន៍ក្នុងការវិភាគនិងរកមេរោគនៃជំងឺការអប់រំផ្សព្វផ្សាយរកសិករក្នុងការការពារនិងទប់ស្កាត់ជំងឺគម្រោងបានគាំទ្រក្នុងការផលិតសម្ភារៈដើម្បីផ្សព្វផ្សាយការបង្កើតសាលារៀនធ្វើការកសិករដែលកសិករអាចមានឱកាសក្នុងការរៀនពិភាក្សាក៏ដូចការពិនិត្យនិងពិចារណាទៅលើបញ្ហាដែលជួបប្រទះជាពិសេសពាក់ព័ន្ធទៅនឹងជំងឺ Mosaic ដែលកើតមានឡើងនៅលើដំណាំដំឡូងមីតាមរយៈវិធានការចម្រោះការពារដំណាំ IPM ហើយកសិករអាចរៀននិងធ្វើការសាកល្បងផ្ទាល់នៅលើទីវាលចម្ការរបស់ពួកគាត់ការពង្រឹងសមត្ថភាពការផ្ដល់សម្ភារៈសំខាន់ៗទៅមន្ទីរពិសោធន៍ក៏ដូចជាការអប់រំនិងផ្សព្វផ្សាយដល់កសិករគឺក្នុងគោលបំណងដើម្បីនិរន្តរភាពនៃផលិតកម្មដំឡូងមីនៅក្នុងប្រទេសកម្ពុជាក្នុងនាមជាមន្ត្រីជំនាញរបស់មន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តត្បូងឃ្មុំលោកដុកសាវឿនបានចូលរួមបណ្ដុះបណ្ដាលកសិករឲ្យបានយល់ពីជំងឺ Mosaic នេះលោកបានចុះធ្វើការផ្ទាល់ជាមួយកសិករនៅចំការដំឡូងមីដោយផ្ដល់ព័ត៌មានតាក់ទងនឹងរោគសញ្ញានៃជំងឺ Mosaic នេះនិងវិធានការគ្រប់គ្រងចំពោះរោគសញ្ញាដែលថាជំងឺរួញស្លឹកដែលប្រជាជនយើងតែនិយមហៅជំងឺរួញស្លឹកឬក៏ជំងឺពពាលស្លឹកហ្នឹងវាមានលក្ខណៈរួញហើយដើមវាទាបវាចាប់ផ្ដើមប្រែពណ៌ស្លឹកវាពីបៃតងប្លែតទៅជាលឿងបាទហើយវាអាចនឹងជ្រុះស្លឹកដើមដំឡូងដែលមានរោគសញ្ញាជំងឺរួញស្លឹកឬក៏ពពាលស្លឹកហ្នឹងគឺវាអត់មានការលូតលាស់លឿនទេគឺវានៅក្រិនទឺនៅនឹងតែម្ដងទៅតោងនឹងកត្តាដែលវាធ្វើឲ្យមានការឡើងនៅជំងឺរួញស្លឹកឬក៏ពពាលស្លឹកហ្នឹងគឺវាមានកត្តាពីរទី1គឺកត្តាពូជកសិករគាត់ជ្រើសពូជដែលមានរងនៅជំងឺរួញស្លឹកហ្នឹងពីឆ្នាំមុនហើយគាត់យកមកដាំនៅឆ្នាំបន្ទាប់បន្ទាប់មកអញ្ចឹងពេលដែលដំឡូងដុះឡើងមកគឺចាប់ដើមមានរោគសញ្ញារួញស្លឹកតែម្ដងកត្តាទី2គឺដោយសារតែមានភ្នាក់ងារចម្លងមួយហៅសត្វល្អិតរុយសដែលវាចុចជញ្ជក់នៅដើមដែលមានជំងឺកាត់ជំងឺរួញស្លឹកហ្នឹងហើយវាទៅចុចជញ្ជក់ដើមដែលចម្លងទៅដើមដែលមានសុខភាពល្អរុយសជញ្ជក់យករោគខរុះពីដើមមានជំងឺហើយបន្តទៅដើមមួយទៀតមានន័យថាវាកំពុងតែចម្លងវីរុសពីដើមមានជំងឺទៅដើមមានសុខភាពល្អហើយក្នុងរយៈពេលពី3ទៅ5សប្តាហ៍ដើមដែលឆ្លងជំងឺនឹងបង្ហាញរោគសញ្ញាមិនទាន់មានថ្នាំកសិកម្មណាមួយដែលរកឃើញហើយព្យាបាលជំងឺនេះបានទេកត្តាពូជសំខាន់សម្រាប់ដាំដុះនៅរដូវបន្ទាប់កុំឲ្យកើតឬក៏ឆ្លងនៅជំងឺនេះទី1គឺបងប្អូនជ្រើសដាំពូជដែលមានសុខភាពល្អបាទដាំពូជដែលមានសុខភាពល្អដើមដែលវាមានភ្នែកឬក៏ថ្នាំងមិនញឹកឬក៏មិនរង្វើលពេកបាទហើយជាពិសេសបងប្អូនពិនិត្យទៅលើផ្នែកខាងត្រួយនៃស្លឹកបើសិនមិនមានលក្ខណៈរួញឬក៏ពពាលឬក៏ប្រភ្លាក់ទេអញ្ចឹងដើមពូជដំឡូងមីនេះបងប្អូនអាចជ្រើសរើសវាសម្រាប់ធ្វើជាដាំពូជនៅរដូវដាំដុះបន្ទាប់ទៀតបានលោកក៏បានបញ្ជាក់ទៀតថាបើយើងសង្កេតឃើញមានរោគសញ្ញាជំងឺនេះយើងមិនត្រូវយកដើមនោះមករក្សាទុកជាពូជសម្រាប់ប្រើប្រាស់នៅរដូវបន្ទាប់ទៀតឡើយជាងនេះទៅទៀតបើនៅក្នុងគុំដំឡូងតែមួយមានដើមមួយពុំមានចេញរោគសញ្ញាប៉ុន្តែដើមមួយទៀតបង្ហាញរោគសញ្ញាយើងក៏មិនត្រូវយកដើមដែលមើលទៅថាមានសុខភាពល្អមកប្រើប្រាស់ជាពូជបានឡើយព្រោះមានឱកាសខ្ពស់ណាស់ដែលដើមនោះបានផ្ទុកមេរោគរួចទៅហើយពូជដែលបានជ្រើសរើសយើងត្រូវរក្សាទុកដោយបញ្ឈរក្នុងម្លប់ដូចជានៅក្នុងរោងដែលមានប្រក់ដំបូលដើម្បីរក្សាគុណភាពពូជឲ្យបានល្អរយៈពេលនៃការរក្សាទុកពូជមិនគួរលើសពី2ខែឡើយក្រៅពីការជ្រើសរើសពូជនិងការទុកដាក់ពូជលោកដុកសាវឿនក៏បានពន្យល់ផងដែរអំពីការអនុវត្តល្អៗក្នុងការដាំដុះនិងការថែរក្សាដំណាំដើម្បីកាត់បន្ថយហានិភ័យនៃការឆ្លងជំងឺ Mosaic លើដំណាំដំឡូងមីមុនពេលដាំយើងត្រូវសម្អាតចម្ការនិងរៀបចំដីឲ្យបានល្អ
ក្នុងរយៈពេល1ទៅ3ខែដំបូងបន្ទាប់ពីការដាំដំឡូងមីបងប្អូនប្រជាកសិករទាំងអស់ត្រូវតែចុះពិនិត្យចំការរបស់ខ្លួនជាប្រចាំដើម្បីពិនិត្យមើលរោគសញ្ញាជំងឺមូសអិចនៅក្នុងចំការប្រសិនបើឃើញមានរោគសញ្ញានេះត្រូវដកដើមដែលមានជំងឺទៅដុតចោលនិងតាមដានត្រួតពិនិត្យវត្តមានប្រជាកររុយសហើយត្រូវអនុវត្តវិធានការចម្រោះដើម្បីគ្រប់គ្រងនិងកម្ចាត់ករណីនៅក្នុងចំការរបស់ខ្លួនមានការបំផ្លាញធ្ងន់ធ្ងរពីជំងឺមូសាអិចបងប្អូនគួរតែដាំដំណាំផ្សេងជំនួសដូចជាសណ្តែកសៀងឬពោតនៅរដូវបន្ទាប់ដើម្បីកាត់ផ្តាច់ជំងឺនេះក្រៅពីផ្ដល់ព័ត៌មាននិងវិធានការទប់ស្កាត់ទាំងអស់ទៅកាន់កសិករមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទថ្នាក់ខេត្តក៏បានសម្របសម្រួលបង្កើតក្រុមសាលារៀនស្រែកសិករដើម្បីជួយឲ្យកសិករចេះកំណត់បញ្ហាដោះស្រាយនិងរៀនពីបញ្ហាទាំងនោះគាត់បង្រៀនបានផ្ដល់ចំណេះដឹងឲ្យពួកខ្ញុំមករៀនសូត្រហ្នឹងឃើញថាបានចេះដឹងយល់បានច្រើនហើយក៏ទៅផ្សព្វផ្សាយដល់កសិករដែលមិនបានចេះមកចូលរួមណារៀនអំពីរុយសហើយនឹងចម្រុករុយសរុយសហ្នឹងវាភ្នាក់ងារចម្លងជំងឺវាចុចទៅក្រោមស្លឹកហ្នឹងដល់រួចទៅវាធ្វើឲ្យដើមដំឡូងហ្នឹងរួញហើយក្រិនអត់មានការលូតលាស់ធំធាត់ទេសម្រាប់ខ្ញុំរៀនបានយល់ដឹងពីរុយសហើយពីវិធីការពារពេលកើតមានជំងឺហើយទៅយើងត្រូវធ្វើម៉េចបើដំឡូងមានជំងឺហើយយើងចង់បានផលច្រើនតើយើងត្រូវធ្វើម៉េចចឹងខ្ញុំចង់ផ្ដាំទៅកសិករធ្វើដំឡូងផ្សេងទៀតបើសិនជាមានគ្រូកសិកម្មហៅទៅរៀនអីចង់ឲ្យគាត់ចូលរួមរៀនសិក្សាយល់ដឹងពីជំងឺដំឡូងមីហ្នឹងឲ្យបានច្រើនចង់ឲ្យបានគ្រប់គ្រប់គ្នាព្រោះបើយើងអត់យល់ដឹងធ្វើដំឡូងទៅវាអត់បានផលច្រើនបើយើងយល់ដឹងពីជំងឺទៅយើងដឹងពីវិធីការពារពីវិធីកម្ចាត់ជំងឺបើថាឃើញវារួញហើយយើងកាប់កាច់ដើមនឹងយកទៅកប់ឬយកទៅដុតចោលបាទដើម្បីកុំឲ្យវាឆ្លងទៅដើមដុតទីទៀតព្រោះអញ្ចឹងឃើញក្នុងចំការហ្នឹងមិនឃើញ2ដើម3ដើម4 5ដើមអីមិនបាច់ស្ដាយវាទេបាទកាប់ដុតយកទៅដុតចោលឬកប់ចោលឲ្យឆ្ងាយពីចំការហ្នឹងទៅវិញខ្លះកាច់តម្លាក់ចោលទៅនឹងបើអញ្ចឹងអានឹងវាឡើងពីទៅនឹងមកដើមផ្សេងវិញទៀតហើយបាទបើអញ្ចឹងយើងកាប់យកទៅបោះចោលឆ្ងាយហើយកាប់ចោលឬក៏ដុតចោលអគ្គនាយកដ្ឋានកសិកម្មបានធ្វើសេចក្តីណែនាំអំពីវិធានការមួយចំនួនដើម្បីគ្រប់គ្រងនិងកាត់បន្ថយការរាតត្បាតជំងឺមូសាអិចលើដំណាំដំឡូងមីក្នុងនោះរួមមានភ្នាក់ងារភូតគាមអនាម័យនិងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តត្រូវរឹតបន្តឹងការចល័តពូជពីតំបន់ដែលមានជំងឺមូសាអិចទៅតំបន់ផ្សេងទៀតទាំងពូជក្នុងស្រុកនិងការនាំចូលការជ្រើសរើសពូជដែលមានសុខភាពល្អនិងពុំមានជំងឺគឺជាជំហានសំខាន់បំផុតក្នុងការកាត់បន្ថយហានិភ័យនៃការឆ្លងជំងឺដូច្នេះបងប្អូនប្រជាកសិករត្រូវចេះជ្រើសរើសពូជដែលមានសុខភាពល្អនិងពុំមានជំងឺចេញពីចំការរបស់ខ្លួនដើម្បីរក្សាទុកដាំនៅរដូវបន្ទាប់មន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវយកចិត្តទុកដាក់ចុះត្រួតពិនិត្យជំរុញបងប្អូនប្រជាកសិករចុះពិនិត្យចំការដំឡូងមីជាប្រចាំហើយនៅពេលឃើញមានរោគសញ្ញាសង្ស័យអំពីជំងឺត្រូវចាត់វិធានការទប់ស្កាត់ឲ្យបានទាន់ពេលវេលានិងរាយការណ៍មកអគ្គនាយកដ្ឋានកសិកម្មជាបន្ទាន់មន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវសហការជាមួយអាជ្ញាធរមូលដ្ឋាននិងកសិករដើម្បីកំណត់តំបន់ដែលមានជំងឺនិងតំបន់ដែលគ្មានជំងឺហើយត្រូវពិនិត្យលទ្ធភាពនិងរៀបចំសកម្មភាពចាំបាច់នានាសម្ដៅធានាការផ្គត់ផ្គង់ពូជពីតំបន់ដែលគ្មានរងការបំផ្លាញពីជំងឺទៅតំបន់ផ្សេងទៀតមន្ត្រីបច្ចេកទេសភ្នាក់ងារផ្សព្វផ្សាយនិងប្រជាកសិករអាចទាញយកកម្មវិធី Plan Village ពីទូរស័ព្ទដៃដែលមានភ្ជាប់អ៊ីនធឺណិតសម្រាប់ជាជំនួយក្នុងការកំណត់អត្តសញ្ញាណជំងឺមូសាអិចនិងជំងឺដំឡូងមីផ្សេងទៀតរួមទាំងការណែនាំបច្ចេកទេសអំពីការអនុវត្តល្អៗក្នុងផលិតកម្មដំឡូងមីប្រជាកសិករត្រូវជួនដំណឹងទៅភ្នាក់ងារផ្សព្វផ្សាយឃុំការិយាល័យកសិកម្មស្រុកឬមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រសិនបើសង្ស័យថាចំការដំឡូងរបស់បងប្អូនមានឆ្លងជំងឺឬដើម្បីពិគ្រោះយោបល់បច្ចេកទេសនានាតាក់ទងនឹងដំណាំដំឡូងមីនិងការការពារដំណាំ។